ឃើញហិមតកោឯងហ្នឹងហ្នឹងហើយទៅដកតកោពីខាងចុងមកបានបានសាមកបើតែចុងគូយីខាងណាហ៎គូយីខាងណាឃើញកោអត់ឃើញដយអាឃើញខ្សែនោះដាក់ទៅណោះខ្សែឡើងបកោហ្នឹងឃើញបកោហ្នឹងអត់ឃើញឃើញឯងហ្នឹងហើយទៅដកហើយដើរតាមហ្នឹងទៅដកដកដកបកោខាងចុងហ៎គួរទៅចុងទៀតទៅសាសាទៅទៅទៀតទៅទៀតហើយអត់ទៅតែខាងនោះហែហែជ្រៅតែកន្លែងហ្នឹងឯងតតណាដល់ធំនេះហ្នឹងទៅឃើញឯងឃើញអត់ឃើញឯងដកអស់ឲ្យចាំសាពីនេះមកវិញប្រឡេងទៅចាំសាពីនេះក៏បានដែរអើចាំសាដល់នេះក៏បានដែរដកតាឈើទៅឯងចង់ស្មៃទេតែចៃឯងតោះស្អីទៀតចាប់ដើរអស់ស្មៃអស់ស្មៃនឹងទៅអាហ្នឹងសាមកស្មៃឯងព្រមឯងហ្នឹងឯងមិនញ៉ៃអត់ទេឯងទីនសម្រាប់ចេញអស់ហើយនប់សាបាទណាបាទណាហើយអានទៅអាឈើហ្នឹងក៏ដាច់ដែរជ្រុងវាហ្នឹងហើយអានទៅជ្រុងវាក៏ដាច់ដែរមកសាមកមានបកងហ៎មានដាក់ឆ្កែមិនអីដែរមើលកតុយបានច្រើនThank you.
thấy bị bấy á, chán phong thấy thấy được đọc lố thủy nát khai tiếp bấy hay không cái nên thấy ép xây nó nghe cái nó ăn to tặng lăng nó lươn sủa tặng ngồi tặng nó lươn á em ơi tặng thấy kia thấy không thấy. Cái anh đặt cái gặp anh không? Đã lộn người từ lê dưới nắng ban hãy lên nắng hoặc mang tập con ăn thấy với